អនុញ្ញាតស្វាគមន៍ជាបន្តជាមួយនឹងកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រឃើញថាយើងបានច្រើនទិសគួរសមដែរហើយលោកគ្រូទាំងពីរឥឡូវថាតើមានទិសណាផ្សេងទៀតដែលជាទិសដែលល្អក៏ដូចជាទិសដែលបងប្អូនរបស់យើងគួរប្រុងប្រយ័ត្នបាទសូមអញ្ជើញលោកគ្រូ ទិសបន្តយើងទៅដល់ទិសខាងកើតឈៀងខាងត្បូងសម្រាប់ទិសខាងកើតឈៀងខាងត្បូងនេះបើសិនជាយើងអាចបែងចែកបាននៅទិសនេះមាន2នក្សត្រមានន័យថា2ធាតុ2សត្វផ្សេងគ្នាអញ្ចឹងបើសិនជានៅទិសខាងកើតឈៀងខាងត្បូងបើអាចយើងអាចញែកដាច់ថាទិសរងទិសណាបានយើងកុំប៉ះទិសរងអីពីព្រោះថានៅជាប់មានន័យថាជាប់ DNA នៃទិសខាងកើតនៅឡើយទេអញ្ចឹងសូមកុំប៉ះនៅទិសរងនោះអីសម្រាប់ឆ្នាំ2025នេះ បាទបាទ បន្តមកទៀតទិសខាងកើតឈៀងខាងត្បូងនេះដែរមានសត្វមួយទៀតគេហៅថាសត្វម៉ាសាញ់ ម៉ាសាញ់ បាទម៉ាសាញ់នេះម៉ាសាញ់នេះគឺមិនជាបញ្ហាប៉ុន្មានទេប៉ុន្តែយើងគួរតែឆែកដួងដែរហើយយើងនិយាយអំពីតារាសាស្ត្រវិញតារាសាស្ត្រទិសខាងកើតឈៀងខាងត្បូងគឺជាជាជាទិសដែលតារាសាស្ត្រល្អទេ បាទ គឺប្រចាំឆ្នាំគឺលេខ1ហើយប្រចាំខែលេខ9ចំពោះតារាសាស្ត្រទាំងពីរនេះមកយើងកលេចមកពិចារណានៅលើទិសម៉ាសាញ់គឺជាទិសដែលល្អជាទិសសតិបញ្ញាដែលល្អយើងអាចជំរុញបាននៅទិសនេះ បាទ បាទហើយអ្នកលក់អនឡាញក៏ល្អដែរសម្រាប់អ្នកលក់អនឡាញក៏ល្អដែរពីព្រោះលេខ9ចូលទៅ គឺជាទិសដែលនាំយកគេឈ្មោះកិត្តិយសភាពល្បីល្បាញនៅទិសខាងត្បូងឈៀងខាងកើតនៅក្នុងខែនេះអញ្ចឹងបើសិនជាអ្នកលក់អនឡាញអាចរៀបចំវិធីយ៉ាងណាធ្វើឲ្យទាញឥទ្ធិពលល្អចេញពីទិសនេះបាននៅខែនេះគាត់នឹងឃើញឥទ្ធិពលល្អដែលគាត់នឹងទទួលបាន បាទ បាទជាទិសដែលមិនឆុងនៅក្នុងនៅក្នុងខែនេះផងហើយក៏ជាតារាសាស្ត្រល្អប្រចាំខែនេះផង បាទ អញ្ចឹងពិនិត្យមើលទៅហើយយើងអាចទាញឥទ្ធិពលឬក៏ទាញថាមពលធម្មជាតិដែលល្អចេញពីទិសនោះដើម្បីមកទ្រទ្រង់យើងបាន ដើម្បីជួយយើងនាំទៅយកភាពល្អនោះបាន បាទកាប់ប្រសាទលោកគ្រូតិចសម្រាប់ទិសខាងត្បូងឈៀងខាងកើតអង្សាប្រមាណដែរលោកគ្រូ ចំពោះទិសនេះគឺមាន2សត្វបាទអញ្ចឹងបើសិនជាយើងនិយាយអំពីម្សាញ់គឺចាប់ពីអង្សា135រហូតទៅដល់165 បាទ អញ្ចឹងទិសនេះយើងពិនិត្យមើលងាយងាយទេបើក app My Destiny មានមានត្រីវិស័យ បាទ មានអង្សាណាអង្សាណាគឺមើលឃើញ បាទ យើងប្រើទូរស័ព្ទបង្វិលអញ្ចឹងទៅគឺយើងរកទិសនោះឃើញហើយ ចាសុំទោសលោកគ្រូតាក់ទងនឹងត្រីវិស័យនេះដែរក្នុង app យើងគឺមាន មាន តែ បាទ ចុះសម្រាប់ទូរស័ព្ទ smartphone ទូទៅក៏គាត់មាន compass នឹងដែរ បាទ ប្រើបាន មាន ដូចគ្នាត្រូវទេ ប្រើបានដូចគ្នាប្រើបានដូចគ្នាគាត់ថា app My Destiny មានជាអក្សរខ្មែរដែលយើងអាចមើលបាន បាទមាន អញ្ចឹង បញ្ជាក់ថាទិស បាទ ឆ្នាំអីឆ្នាំអី បាទឆ្នាំអីឆ្នាំអីហើយបញ្ជាក់ថាឆុងឬក៏មិនឆុងទៀត បាទ មានលក្ខណៈលើសពីនោះបើ បាទ compass ទូទៅគ្រាន់តែដឹងអំពីអង្សាតែប៉ុណ្ណោះបាទអញ្ចឹងសម្រាប់បន្តសូមអញ្ជើញទៅលោកគ្រូមេសាដើម្បីលោកគ្រូគាត់បន្តទៅទិសបន្ទាប់ បាទអញ្ចឹងឃើញថាបន្ទាប់ពីទិសខាងកើតឈៀងខាងត្បូងរួចរាល់គឺចូលមកដល់ទិសខាងត្បូងទិសខាងត្បូងនៅក្នុងខែមិនិនានេះគឺតារាសាស្ត្រលេខ5ដូចអ្វីដែលខ្ញុំបានជម្រាបកាលពីវីដេអូមុនៗអញ្ចឹងលេខ5គឺមានតួនាទីមួយជាការបំផ្ទុះដូចគ្រាប់បែកអញ្ចឹងអញ្ចឹងនៅទិសខាងត្បូងប្រចាំឆ្នាំតារាសាស្ត្រលេខ6ពាក់ព័ន្ធជាមួយនឹងមុខតំណែងឬក៏អំណាចឬក៏អ្នកធំមកជួយ support តែចៃដន្យអីខែនេះលេខ5ចូលទៅប្រៀបប្រដូចដូចទៅនឹងយើងកំពុងតែល្អរឿងមុខតំណែងហ្នឹងណាតែចៃដន្យយើងទៅស្វានដំជួសជុលនៅទិសហ្នឹងដោយមិនបានរើសវេលាត្រឹមត្រូវធ្វើឲ្យយើងមានបញ្ហាពាក់ព័ន្ធមួយកិត្តិយសមុខមាត់នៅកន្លែងការងាររបស់យើង បាទ ឬក៏អ្នកធំដែលគេធ្លាប់ support យើងគេចាប់ផ្ដើមគៀបយើងស៊ីបាទអញ្ចឹងប្រយ័ត្នជាពិសេសសម្រាប់បងបងដែលជាមន្ត្រីរាជការបើសិនជាមិនមានការចាំបាច់ណាមួយទេឬក៏បើសិនជាចាំបាច់ចង់ស្វានដំជួសជុលកន្លែងហ្នឹងឧទាហរណ៍ថាមានរូបថតមួយគេយកមកជាអំណោយស្អាតណាចង់ដាក់តាំងនៅហ្នឹងស្វានតែមួយជ្រិចទេគេថាមិនអីទេប៉ុន្តែដោយសារតែដូចខ្ញុំនិយាយអញ្ចឹងលេខ5ដូចជាគ្រាប់បែកប៉ះតែបន្តិចគឺវាផ្ទុះហើយហើយតែវាផ្ទុះមកប៉ះឲ្យគេប៉ះពាក់ព័ន្ធជាមួយនឹងមុខតំណែងបាទហើយបន្តទៅដល់ទិសខាងត្បូងឈៀងខាងលិចប្រចាំឆ្នាំគឺតារាសាស្ត្រលេខ8ល្អពាក់ព័ន្ធមួយលុយប៉ុន្តែខែមិនិនានេះគឺតារាសាស្ត្រលេខ7លេខ7គឺពាក់ព័ន្ធជាមួយនឹងការបាត់របស់ការបាត់របស់ឬក៏គេហៅថាការដែល gossip គេនិយាយដើមយើងនៅអ្វីដែលមិនល្អអញ្ចឹងបើសិនជាយើងទៅរង្គោះរង្គើទិសហ្នឹងដោយមិនមានពេលវេលាត្រឹមត្រូវប្រយ័ត្នរឿងរ៉ាវដែលយើងលាក់ទុកកន្លងមកគេយកមកសើរើឲ្យគេបង្ហាញជាសាធារណៈថាយើងចេះថាយើងចោះបាទតែតើកាលណាយើងប៉ះទិសឆុងពេលគេនិយាយដើមមកមានន័យថាមនុស្សផ្សេងមើលមកគឺយើងធ្វើរឿងហ្នឹងមែនណាហ្នឹងហើយ បាទ ដូចអ្នកគ្រូថាយក9លែងមានថាអាចកំបាំងហើយការពិតចេញមកអញ្ចឹងត្រូវប្រយ័ត្ន ហ្នឹងហើយអញ្ចឹងប្រយ័ត្នជាពិសេសសម្រាប់បងៗដែលជាពិសេសមានមុំផតពាក្យថាមុំផតឧទាហរណ៍ផ្ទះល្វែងមួយអញ្ចឹងបន្ទប់គេងរបស់គាត់តែងតែភាគច្រើនហ្មងបន្ទប់គេងតែងតែមានបន្ទប់ទឹកនៅក្នុងហ្នឹង បាទបាទ ហើយបន្ទប់ទឹកយើងមើលជារួមទៅបន្ទប់ទឹកហ្នឹងបើសិនជានៅទិសខាងត្បូងឈៀងខាងលិចក្នុងខែមីនានេះប្រយ័ត្នពាក់ព័ន្ធជាមួយនឹងការបាត់របស់បាទឬក៏គេនិយាយដើមដូចខ្ញុំបានជម្រាបមុនហ្នឹងអញ្ចឹងមុំផតមានតួនាទីមួយក្នុងការបង្កើនឥទ្ធិពលរបស់តារាសាស្ត្រមិនល្អឲ្យកាន់តែមិនល្អ បាទ បាទយើងអត់ធ្វើអីសោះគ្រាន់តែមានមុំផតក៏យើងមានបញ្ហាដែរ បាទតាមមានវិធីសាស្ត្រអ្វីដែលអាចជួយសម្រាលការដែលយើងទទួលឥទ្ធិពលដែលមិនល្អបានខ្លះទេឬក៏យ៉ាងណាដែរគ្រូ ពាក់ព័ន្ធជាមួយតារាសាស្ត្រលេខ7បើសិនជាទូទៅយើងមានសភៅហុងស៊ុយប្រចាំឆ្នាំ2025យើងរៀបតាមឆ្នាំហើយប៉ុន្តែបងៗដែលមិនមានសភៅហុងស៊ុយ2025បើយើងចង់កែតារាសាស្ត្រប្រចាំខែលេខ7លេខធាតុមាស បាទ ចង់រំសាយធម្មពលធាតុមាសគេមានពីររបៀបទី1គេប្រើធាតុដែលទៅពិឃាតធាតុមាសទី2គេប្រើធាតុដែលធ្វើធាតុមាសខ្សោយ បាទ អាចនឹងរៀងច្រើនបន្តិចប៉ុន្តែខ្ញុំប្រាប់ងាយៗអញ្ចេះវិញគឺប្រើប្រាស់ពណ៌ធាតុទឹកបាទយើងអាចដាក់កម្រាលពណ៌ធាតុទឹកឬក៏យើងអាចដាក់ទឹកក្នុងថូថ្លាថូថ្មថូថ្មថ្លាថ្លាដាក់ទឹកហើយយើងដាក់លាក់ឬក៏ដាក់អីក៏បានដែរឲ្យតែពណ៌ទឹកប៊ិចដាក់នៅនឹងតែមួយខែហ្នឹងហើយហ្នឹងអាចសម្រាលអាហ្នឹងបានប៉ុន្តែបើសិនជាចង់យកហេងវិញរៀបតាមសភៅហុងស៊ុយប្រចាំឆ្នាំវិញអាហ្នឹងហេងពេញមួយឆ្នាំជាទូទៅនៅក្នុងការរៀបហុងស៊ុយគឺគេរៀបប្រចាំឆ្នាំបើប្រចាំខែខែមួយដូរមួយខែមួយដូរមួយអញ្ចឹងយើងអត់ចាំបាច់មានពេលវេលាគ្រប់គ្រាន់នៅក្នុងការធ្វើរឿងអីផ្សេងគឺតែពីដូរអាហ្នឹងហើយតែដូរមិនស្រួលប៉ះថ្ងៃមិនល្អម៉ោងមិនល្អអាហ្នឹងសូយលើដើម អញ្ចឹងបានវីដេអូយើងចេញទៅមួយសប្តាហ៍ទៅសប្តាហ៍សំខាន់មែនតើធានបទនេះបងសម្រាប់ខ្ញុំបងប្អូនដឹងទេបទពិសោធន៍នៅពេលដែលធានបទតាក់តងទិសប្រចាំខែខ្ញុំស្ដាប់អត់មានក្រុម3ដងទេចាស្ដាប់លំអិតឲ្យយល់ខ្លាំងមែនតើហ្មងព្រោះតាមអញ្ចឹងទេពិបាកចារៀបចំជីវិតរៀបចំការងារអត់ត្រូវប៉ុន្តែវីដេអូនេះគឺថាស្ដាប់ហើយជួយបានច្រើនចា អរគុណលោកគ្រូបន្ទាប់ពីទិសខាងត្បូងឈៀងលិចសម្រាប់ទិសខាងលិចវិញលោកគ្រូយ៉ាងណាដែរ សម្រាប់ទិសខាងលិចតារាសាស្ត្រឆ្នាំនេះគឺលេខ4ហើយតារាសាស្ត្រប្រចាំខែគឺលេខ3អញ្ចឹងហើយណាមួយសម្រាប់ខែមីនានេះគឺជាទិសដែលឆុងប្រចាំខែផងអញ្ចឹងហើយថែរក្សាទិសនេះឲ្យបានល្អកុំទៅកាប់គាស់ស្វានដំឬក៏ជួសជុលនៅទិសខាងលិចអីនៅក្នុងខែនេះ បាទ អញ្ចឹងឥទ្ធិពលដែលទទួលត្រឡប់មកវិញដែលជាឥទ្ធិពលអាក្រក់ហ្នឹងគឺពាក់ព័ន្ធនឹងបើនិយាយអំពីរឿងឯកសារយើងនឹងពាក់ព័ន្ធនឹងរឿងប្រព័ន្ធផ្លូវច្បាប់យើងអាចមានវិបត្តិពាក់ព័ន្ធនឹងប្រព័ន្ធផ្លូវច្បាប់នោះទី1សម្រាប់អ្នកធ្វើការទូទៅដែលប្រើប្រាស់ឯកសារអញ្ចឹងយើងប្រយ័ត្នប្រយែងមែនទែនបើសិនជាករណីមានការស្វានដំជួសជុលចេញពីទិសខាងលិច បាទ មួយទៀតសម្រាប់សិស្សានុសិស្សគាត់បើសិនជាទិសនេះប៉ះទិសនេះធ្វើឲ្យការសិក្សារៀនសូត្ររបស់គាត់ភាពលូតលាស់នៃការគិតការយល់ឃើញរបស់គាត់ក៏គាត់មានវិបត្តិដែរ បាទ អញ្ចឹងយើងគួរប្រយ័ត្នមួយទៀតចំពោះរឿងស្នេហាក៏មានបញ្ហាដែរទិសខាងលិចយើងថែខែនេះយើងថែបន្តិចទៅកុំឲ្យទៅប៉ះកុំទៅរករឿងគាត់កុំទៅរករឿងវានៅទិសនោះនឹងមានបញ្ហារឿងទំនាក់ទំនងរឿងស្នេហាដូចគ្នាអញ្ចឹង ចុះបើចង់ឲ្យស្នេហាផ្អែមល្ហែមត្រូវធ្វើមកជាមួយទិសខាងលិចហ្នឹង បាទចំពោះរឿងផ្អែមល្ហែមនេះគេមានវិធីនៅក្នុងការដែលធ្វើឲ្យជំរុញនៃទិសស្នេហ៍របស់គាត់យើងមានវិធីប៉ុន្តែនេះត្រូវការលំអិតបន្តិចដើម្បីយើងអាចច្បាស់បានពីព្រោះថាបើសិនជាយើងមិនបានលំអិតទេការស្ដាប់នេះគាត់យកទៅធ្វើអាចខុសអញ្ចឹងមានបញ្ហាវិញ ងាយមួយបានអត់ ងាយគេពាក់ព័ន្ធនឹងប្រើប្រាស់ប្រភេទផ្កាដែលជាប្រភេទផ្កាដែលស្រស់គេហៅថាផ្កាស្រស់មិនមានបន្លាដែលគេហៅថាមានលំអងអញ្ចឹងអាលំអងនេះអាចជួយជំរុញអរម៉ូនហ្វីលីម៉ូអីបានដើម្បីជំរុញឥទ្ធិពលនេះបានអញ្ចឹងនេះទាល់តែយើងសិក្សាលម្អិតទៅលើដួងជាតារាសីរបស់គាត់ថែមទៀតផងហើយយើងអាចសិក្សាទៅលើទិសថែមទៀតផងអញ្ចឹងបើសិនជាយើងដាក់ខុសទេវាអាចថាទទួលឥទ្ធិពលផ្សេងត្រឡប់មកវិញទេ កន្លែងហ្នឹងខ្ញុំសូមបន្ថែមបន្តិចពាក់ព័ន្ធជាមួយនឹងផ្កាបើសិនជាយកដាក់ល្អពាក់ព័ន្ធជាមួយនឹងសម្ព័ន្ធភាពគ្រួសារហ្មងគេមានទិសមួយទៀតគេហៅថាទិស happiness ទិសសម្ព័ន្ធភាពគ្រួសារប៉ុន្តែបើទិសខាងលិចក្នុងខែមីនានេះយើងលេងអត់កើតទេហ្នឹងហើយយើងលេងអត់កើតទេជៀសវាងបើលេងតែលេងអត់ស្រួលគឺប៉ះតារាសាស្ត្រលេខ3តារាសាស្ត្រលេខ3ផ្ទុះវិបត្តិពេញផ្ទះបាទហ្នឹងហើយកុំប៉ះវាហ្មងយើងសម្រាប់ខែមីនានេះបាទកុំប៉ះអីបាទអញ្ចឹងយើងបន្តទៅមួយទិសទៀតគឺនៅទិសខាងលិចឈៀងខាងជើងអញ្ចឹងទិសនេះក៏ជាទិសវិបត្តិដែរសួរថាវិបត្តិរឿងអីគឺវិបត្តិរឿងជំងឺទិសនេះគឺទិសជំងឺតែម្ដងខែមីនា2025នេះគឺជាទិសជំងឺតែម្ដងអញ្ចឹងសួរថាជំងឺអីដែលងាយនឹងរងផលប៉ះពាល់ជាងគេបើសិនជាទិសខាងជើងឈៀងខាងលិចនេះមានការរង្គោះរង្គើស្វានដំគឺបងប្អូនប្រយ័ត្នលើប្រភេទជំងឺគេហៅថាជំងឺប្រព័ន្ធធាតុទឹកដែលពាក់ព័ន្ធនឹងកលៀនពាក់ព័ន្ធនឹងតម្រងនោមឬក៏ពាក់ព័ន្ធនឹងបើនិយាយឲ្យចំទៅរឿងតម្រងនោមរឿងប្រព័ន្ធធាតុទឹកនេះតែម្ដងយើងទៅធ្វើការបកស្រាយឲ្យច្បាស់ត្រង់កន្លែងចំណុចនេះប៉ុន្តែយើងនិយាយជារួមទេគឺប្រព័ន្ធតម្រងនោមរបស់យើងតែម្ដងកលៀនយើងតែម្ដងអញ្ចឹងនៅទិសនេះសូមថែរក្សាបន្តិចព្រោះវាជាទិសជំងឺបាទហើយក៏ជាទិសនេះក៏ជាទិសកលផងដែរហើយក៏ជាទិសឆុងប្រចាំឆ្នាំផងដែរអញ្ចឹងហើយការឆុងនេះមិនមែនជារឿងលេងសើចទេយើងស្ដាប់ថាអូឆុងអ្នកណាក៏អាចនិយាយបានដែរថាឆុងឆុងឆុងតើយើងដឹងទេថាពេលដែលយើងទទួលឥទ្ធិពលឆុងនោះយើងខាតបាទប្រហែលជាមិនបានយកអាហ្នឹងមកធ្វើការវិភាគទេខាតនឹងខាតច្រើនណាស់ខាតទាំងពេលវេលាខាតទាំងលុយកាក់ព្រោះយើងត្រូវចំណាយពេលដើម្បីទៅដោះស្រាយបញ្ហានោះយើងជៀសទៅយើងចំណេញពេលយើងមិនចាំបាច់ដោះស្រាយរឿងនោះទេហើយយើងចំណេញពេលនៅក្នុងការគិតរឿងថ្មីដើម្បីធ្វើឲ្យអ្វីដែលយើងកំពុងធ្វើនោះកាន់តែល្អប្រសើរផងដែរបាទអរគុណច្រើនលោកគ្រូបានហេរ៉ូមក៏ដូចជាលោកគ្រូមេសាក្នុងការបកស្រាយពីប្រធានបទនៅក្នុងសប្តាហ៍នេះបានយ៉ាងក្បោះក្បាយទៅកាន់បងប្អូនរបស់យើងដើម្បីទទួលបានជាអត្ថប្រយោជន៍ទាក់ទងជាមួយនឹងការយល់ដឹងពីហុងស៊ុយផងដែរអរគុណច្រើនសម្រាប់កម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្ររបស់យើងនៅសប្តាហ៍នេះក៏បានឈានដល់ពេលដែលត្រូវគ្រប់លាអរគុណសម្រាប់ការតាមដានទស្សនារបស់ពុកម៉ែបងប្អូនរបស់យើងទាំងអស់គ្នានៅពេលនេះយើងខ្ញុំទាំងអស់គ្នាព្រមទាំងក្រុមការងារសូមអរគុណនិងសូមគោរពលា